ដើម្បីទៅរកកូនស្រីរបស់គាត់ដែលបានបាត់ខ្លួនណាបុរសម្នាក់ដែលធ្លាប់តលាក់អត្តសញ្ញាណរបស់ខ្លួនជាភ្នាក់ងារពិសេសដ៏ពូកែមួយហ្នឹងណាឥឡូវនេះគឺថាគាត់ឡើងខ្វល់លាក់បាំងអីទៀតហើយគឺបានធ្វើឲ្យខ្លួនរបស់គាត់នឹងក្លាយជាមនុស្សសាហាវម្ដងទៀតតែម្ដងដែលគាត់នេះហាគឺជាលោកគឹមនៅពេលហ្នឹងយើងក៏បានឃើញគាត់ទៅបើកមើលកាបូបមួយដែលពោពេញទៅដោយអាវុធតែម្ដងមិនដឹងថាយកទៅណាទេនេះខំលាក់យូរហើយពាក់វ៉ែនតាភ្នាក់ងារពិសេសរបស់គាត់មួយហើយក៏ដើរទៅរកកន្លែងមេបងធំនឹងតែម្ដងមកនិយាយទៅគឺទៅរកកូនស្រីរបស់គាត់នឹងឯងព្រោះថាគឺគាត់ឥឡូវនឹងបានដឹងហើយថាកូនស្រីរបស់គាត់បានបាត់ខ្លួនដែររបៀបណាអញ្ចឹងណាបើនិយាយទៅគឺចេះនៅពេលដែលមានជីនឹងបានធ្វើដំណើរតាមផ្លូវសុកសុកហ្នឹងគឺក៏បានទទួលសារពីណាមហ៊ុនមួយណាត់ឲ្យនាងទៅជួបគ្នាអញ្ចឹងណាប៉ុន្តែតាមពិតទៅគឺជាស្នាដៃរបស់ហេរីនោះទេដោយសារតែនាងខំនាងចំណែននាងវាថាស្អប់ទៅការមានជីពេកយកដូច្នេះហើយនាងក៏បានឲ្យពួកជើងកាងនេះគឺថាវាដំណាំហ៊ុនឡើងមកទំហឹងតែម្ដងបន្ទាប់មកក៏យកទូរស័ព្ទរបស់គេហើយក៏ឆាតទៅកាន់មានជីនឹងឯងហើយតំតមានជីនាងដឹងខ្លួនថានាងចំតាក់គេហ្នឹងគឺថារត់ចេញឡើងរួចបាត់ហើយតែពេលហ្នឹងមានជីគឺនាងខំប្រឹងទប់អារម្មណ៍ខ្លាំងមែនតើអត់បង្ហាញការភ័យខ្លាចគេឃើញនោះទេនៅមកហេរីហ្នឹងហេរីនឹងនិយាយពីថាតែកំភ្លើងមានជីផងអីផងហើយក៏សាច់ឌូឡើងពេញឡើងតែម្ដងគេថាសប្បាយគេហ្នឹងហើយនៅក្នុងចិត្តរបស់ហេរីគឺថាធំតែឲ្យមានជីដូសាឡាគឺនាងមិនគ្រប់គ្រាន់សម្រាប់នាងទេចឹងហើយនាងក៏ចង់ឲ្យមានជីហ្នឹងលុបជង្គង់សុំទោសនាងជាទីសាធារណៈអីចឹងបាននាងទទួលប៉ុន្តែនេះគឺជាមានជីណាមិនមែនគឺជាឪពុករបស់នាងទេដូច្នេះហើយគឺនាងមិនព្រមចោះញាប់តាមគេដែលងាយងាយនោះឡើយចឹងហើយមានជីក៏បានធ្វើការបតែបតបទឹកទី2ជាមួយនឹងយប៉ហេរីនឹងតែម្ដងសូម្បីតែគ្នាគ្នាហេរីនឹងក៏មានជាការភ្ញាក់ផ្អើលដែរអនឹកស្មានថាមានជីហ៊ានតដែរយោប៉ុន្តែមានណានេះវាយគ្នាទេដែរហើយបើថាវាយគ្នាតែពីរនាក់ហ្នឹងគឺមិនឈ្នះមានជីទេមានជីនាងកម្លាំងបានជាងចឹងណាប៉ុន្តែគឺថាហេរីនេះគឺនាំគ្នាគ្នាបាក់ពួកជើងកាងគេមកជាមួយដល់ពេលឃើញថាហេរីមើលទៅវាយអត់ឈ្នះអញ្ចឹងណាបាក់ជើងកាងនោះគាត់ក៏បានចូលមកដល់ដាល់មានជីដាល់យកដាល់យកចំពោះគ្នាតែម្ដងហើយកំឡុងពេលដែលបែកនឹងកំពុងតែដាក់មានជីយកដាក់យកដាក់យកហ្នឹងគឺថាហេរីដែលកំពុងតែខឹងខ្លាំងនឹងក្រោយនឹងនាងក៏បានកាន់ដុំថ្មមួយហើយមកសំពងក្បាលមានជីមកទំហឹងឡើងបែកឈាមតែម្ដងចាពេលហ្នឹងសសដែលមកជាមួយមានជីហ្នឹងពួកគេភ័យមែនតើដោយសារពួកគេនៅជាសិស្សឡើយអញ្ចឹងហើយក៏ចង់ទេហៅប៉ូលីសអញ្ចឹងទៅប៉ុន្តែគឺថាពួកជើងកាងអត់ឲ្យទេហៅប៉ូលីសទេព្រោះតែទេហៅមកហ្នឹងប៉ូលីសគេចោទថាសិតតែជាអ្នករួមកំណត់ជាមួយគ្នាឥឡូវហ្នឹងនៅពេលនោះក៏មានជើងកាងម្នាក់គេស្គាល់បរិម្នាក់ហ្នឹងឈ្មោះមីនជេអញ្ចឹងណាគេខាងអារបៀបថាសម្អាតកន្លែងសាកសពកន្លែងអីចឹងទៅកន្លែងកាត់ហេតុអីចឹងដូច្នេះហើយគេក៏បានហៅមីនជេហ្នឹងឲ្យមកជួយសម្អាតកន្លែងហ្នឹងប៉ុន្តែមីនជេហ្នឹងក៏បានបដិសេធប៉ុន្តែហេរីដែលនៅក្បែរនោះក៏ថានាងខ្យល់ឈោធំស្អាប់អីទៀតដែរដូច្នេះហើយនាងក៏បានទាញទូរស័ព្ទហ្នឹងមកនិយាយខ្លួនឯងតែម្ដងដែលនាងបានអួតចឹងណាថាពុករបស់នាងគឺជាលោកប្រធានជូហើយគ្រាន់តែមេបាក់ថ្មិញមាសគេដែលមានឈ្មោះថាថ្មិញមាសហ្នឹងតែម្ដងហ្នឹងលើបែបហ្នឹងភ្លាមគឺថាគេក៏បានទទួលសំណើនឹងភ្លាមតែម្ដងដែលគាត់ក៏បានយកមីនជីដាក់ចូលក្នុងគូឡានរបស់ពួកគាត់ហើយថែមទាំងជូនហេរីត្រឡប់ទៅផ្ទះវិញថែមទៀតផងនៅពេលនោះអាប៉ែថ្មិញមាសមេបាក់ថ្មិញមាសគេហ្នឹងគាត់ក៏បាននិយាយថាជឿឱកាសហ្នឹងក៏បានលួចថតសម្លេងអំពីការសន្ទនារបស់ពួកគេក្នុងការយកសាកសពរបស់មីនជីយកទៅបោះចោលអីចឹងទៅតែប៉ែហេរីនេះក៏មិនដឹងអីទេតែពេលហ្នឹងហេរីនឹងក៏បានសួរទៅកាន់ប៉ែថ្មិញមាសហ្នឹងទៀតថាតើពួកគាត់នឹងចាត់ចែងជាមួយនឹងមីនជីយ៉ាងដូចម្តេចទៅប៉ែថ្មិញមាសហ្នឹងបានតបវិញថាមិនបាច់ភ័យទេតិចទៀតសាកសពហ្នឹងគឺនឹងត្រូវចូលទៅសមុទ្រយ៉ាងជ្រៅអីចឹងហើយធានាតែម្ដងនឹងគ្មានថ្ងៃងើបឡើងមកវិញនោះទេហើយដោយសារតែខ្លួនធំតែជាសោះតែបានជួបប្រទេសរឿងនេះអីពីមុនមកដល់ពេលចឹងហើយហេរីនិយាយពីថាភ័យឡើងស្លេកមកតែម្ដងនេះហើយនៅពេលដែលនាងបានត្រឡប់មកដល់ផ្ទះវិញក៏ថានៅតែប្រឡងអត់នៅក្នុងខ្លួនដដែលហ្នឹងពេលហ្នឹងប៉ែថ្មីមាសហ្នឹងក៏បានពមៀនទៅកាន់នាងចឹងណាថារឿងនេះគឺអត់ត្រូវឲ្យពុករបស់នាងដែលជាលោកប្រធានជូនឹងដឹងនោះទេបើមិនចឹងទេគឺថាពួកគេនឹងចាប់ទាំងពីរតែម្ដងតែមកមើលនៅខាងលោកគឹមរបស់យើងវិញគឺថាបកែរកឃើញតែម្ដងឥឡូវនេះគាត់ក៏បានបណ្ដោះមុខផ្ទះរបស់សមាជិកក្រុមបាក់ថ្មីមាសគេហ្នឹងហើយហើយគឺថាខ្ជិលនិយាយពាក្យសម្ដីអីច្រើនណាឲ្យកំតាប់ដៃគាត់ជាអ្នកនិយាយតែម្ដងទៅពេលហ្នឹងគាត់ក៏បានសម្លឹង scan មកមុខមនុស្សគ្រប់គ្នានៅក្នុងបន្ទប់ហ្នឹងតែម្ដងរួចគាត់ក៏បានឃើញទៅចំបែតខុសច្បាប់មួយដែលកំពុងតែនៅកន្លែងហ្នឹងចឹងណាហើយនៅក្បែរអាប៉ែប៉ែតហ្នឹងគឺថាអ្នកដែលដេកនៅលើខែប៉ែតហ្នឹងគឺជាក្មេងស្រីម្នាក់ចឹងណាដែលមើលទៅនាងស្លាប់បាត់បង់ស្មារតីអត់ដឹងអីទេមិនដឹងជាថាប៉ែហ្នឹងចង់ធ្វើអីទៅលើនាងខ្លះនោះឡើយហើយនៅពេលដែលឃើញចឹងគឺថាធ្វើឲ្យលោកគឹមរបស់យើងនេះគាត់រត់តែខឹងលើសដើមទៀតហើយដល់ពេលចឹងក៏បានដាក់ប៉ែហ្នឹងដាក់យកដាក់យកតែម្ដងនៅពេលនោះមីនជេរបស់យើងមិនសមហ្នឹងគឺថាគាត់តែឃើញចឹងភ្លាមគឺមានជាការហក់លោតផ្លោះតាមប្រអួយផងហត់ចឹងណាប៉ុន្តែគឺថាហត់បានតែប្រហែលម៉ែត្រហ្នឹងក៏បានដួលកប់មុខតែម្ដងហើយអ្នកគ្នាមើលតែឈាមនៅលើអាដែកនេះទៅក៏ដឹងដែរគឺគ្មានពីណាគេក្រៅពីលោកគឹមយើងនឹងទេជាអ្នកដាក់អន្ទាក់នឹងនោះគេជាភ្នាក់ងារពិសេសមួយទាំងមូលណាគេមិននឹងអាចឲ្យខ្មាំងរបស់គេចេះតែហត់បានងាយងាយទៅនិយាយពីថាបែបហ្នឹងគឺពិតជាមានការឈឺចាប់ខ្លាំងមែនទែននៅពេលហ្នឹងឈឺចាប់មិនតបានប្រហែលផងហ្នឹងក៏បានឃើញលោកគឹមដើរមកទៅដើរមកយឺតយឺតឡើងដូចយំរៀនចឹងនេះតែគេគឺនៅតែទទួលនិយាយតែតែចឹងណាថាគេអត់ស្គាល់ទេថាមានជីនឹងជាពីណាគេគឺអត់ស្គាល់ឡើយព្រោះថាការងារកន្លែងពួកគេនេះគឺធ្វើរៀងចម្លែកតិចចឹងណាដែលពួកគេហ្នឹងគឺតាក់ទងគ្នានៅលើក្រុមឆាតមួយដែលវាមិនអចិន្ត្រៃយ៍ចឹងណាបើនិយាយទៅគឺក្រុមឆាតបដោះសន្នហ្នឹងឯងតទៅពេលមេក៏តម្លាក់ការងារមកទៅពួកគេធ្វើហើយអាក្រុមឆាតហ្នឹងគឺដូចឈ្មោះវាអញ្ចឹងគឺវាបដោះសន្នទេតែពេលណាការងាររបស់ពួកគេត្រូវបានបញ្ចប់ហើយហ្នឹងគឺវាលុបចោលដល់ខ្លួនឯងអូតូម៉ាទិកតែម្ដងពេលហ្នឹងលោកគឹមគាត់ក៏បានចង់តាក់ទងទៅកាន់មេម្នាក់ហ្នឹងផងដែរប៉ុន្តែមីនជេហ្នឹងក៏បាននិយាយថាតាក់ទងអត់កើតទេតតមេគេតាក់ទងមកមុនបើមិនអញ្ចឹងគឺរកវិធីតាក់ទងទៅគឺមិនកើតតែម្ដងហើយគ្រាន់តែនិយាយចប់ភ្លាមគេក៏បានស្រែកហៅសុំជំនួយឡើងពេញនឹងអីចឹងណាមុនដំបូងលោកគឹមហ្នឹងគាត់ក៏ឆ្ងល់ដែរមិនបានអាប៉ែហ្នឹងធ្វើរឿងអាក្រក់ដល់ថ្នាក់ហ្នឹងហើយនៅស្រែកហៅឲ្យគេជួយទៀតប៉ុន្តែក្រោយមកទៅគាត់ដឹងថាតាមពិតទៅអាប៉ែហ្នឹងគេដឹងខ្លួនថាគេអត់តន់គ្រប់អាយុដល់ពេលអញ្ចឹងហើយគឺច្បាប់បដាធ្វើអីគេបានទេមានណាប៉ះជាមួយពីណាមិនដឹងឯងប៉ះជាមួយលោកគឹមយើងនេះគឺថាមានជាការដកអាវុធរបស់គាត់ហ្នឹងដកកំភ្លើងមកបាញ់ពងតែម្ដងមើលច្បាប់ធ្វើអីឯងបាននេះយើងធ្វើឲ្យតតបានតែម្ដងព្រោះថាបើនិយាយទៅគឺថាលោកគឹមនេះក៏ច្បាប់ធ្វើអីគាត់កើតដូចគ្នានៅពេលនោះគាត់សាប់តែប៉ែថ្មិញមាសមេគេនឹងតែម្ដង ក៏បាន chat មកមីនជេហ្នឹងដោយឲ្យមីនជេហ្នឹងគឺធ្វើឲ្យប្រកបចិត្តថាពួកក្មេងៗហ្នឹងនឹងបិទមាត់ឲ្យបានចិត្តគាត់តែឃើញចឹងភ្លាមមកលោកគឹមរបស់យើងគឺឲ្យខាតពេលយូរនៅទេក៏បានលើកទេទៅកាន់លេខដែល chat មកមិញហ្នឹងភ្លាមតែម្ដងប៉ុន្តែនេះគឺថាវាមិនមែនជារឿងល្អសម្រាប់គាត់នោះទេដោយសារតែមិនធំតែទេទៅគេអត់លើកហើយហ្នឹងក៏ធ្វើឲ្យខាងពួកថ្មិញមាសនេះគេបានដឹងខ្លួនមុនទៀតថាឥឡូវនេះគឺគាត់បានមករកពួកគេឃើញហើយអញ្ចឹងអញ្ចឹងទៅពួកគេក៏បានធ្វើការលុប chat លុបអីចោលអស់លីងតែម្ដងលុប contact លុបអីហ្នឹងហើយដល់ពេលនៅសុកសុកភ្លាមភ្លាមអ្វីៗក៏ទៅបានបានបងគ្រប់យ៉ាងអញ្ចឹងគឺថាសូម្បីតែកម្ពូលភ្នាក់ងារពិសេសរបស់យើងលោកគីមនេះក៏គាត់គាំងដែរអត់ដឹងថាទៅមុខទៀតយ៉ាងណាទេពេលហ្នឹងគឺថាគាត់ថែមទាំងបានហូរទឹកភ្នែកស្រក់មកថែមទៀតផងអ្នកគ្នាសម័យមើលទៅធ្លាប់តែជាកម្ពូលភ្នាក់ងារដ៏សាហាវប្រៃផ្សាយដ៏ខ្លាំងពូកែមួយបែរជាត្រូវសក់ទឹកភ្នែកអីចឹងណានេះគ្រាន់តែប៉ុណ្្នឹងក៏យើងដឹងដែរថាកូនរបស់គាត់គឺពិតជាមានសារៈសំខាន់ខ្លាំងមែនទែនហ្មងនៅក្នុងជីវិតរបស់គាត់បើយើងក៏លេទៅមើលប្រហែលឆ្នាំមុនវិញគឺថាភរិយារបស់គាត់នឹងក៏បានបាត់បង់ជីវិតភ្លាមភ្លាមចឹងណាក្រោយពេលដែលបានបង្កើតមានជីរួចហើយនេះក៏បានផ្ដែផ្ដាំទៅកាន់គាត់ផងដែរឲ្យគាត់រស់នៅជាខ្លួនឯងចឹងទៅហើយក៏កុំភ្លេចចិញ្ចឹមមីនជីដែលខ្លួនឯងផងបើនិយាយទៅគឺវាជាបំណងប៉ងប្រាថ្នាចុងក្រោយរបស់ភរិយារបស់គាត់អីចឹងណាដែលឲ្យគាត់មើលថែកូនចៅរបស់គាត់នឹងឯងចឹងហើយបានជាការមុននឹងយើងឃើញថាគាត់ដល់ថ្នាក់យកកំភ្លើងទៅជុងមេវិជាការរបស់គាត់អីហ្នឹងដើម្បីឲ្យគាត់បានចូលអត្រាដើម្បីឲ្យគាត់បានលាលែងពីតំណែងរបស់គាត់អីហ្នឹងហ្នឹងគឺដោយសារតែគាត់ចង់មកចិញ្ចឹមកូនស្រីរបស់គាត់តែខ្លួនឯងហ្នឹងសម្រាប់គាត់គឺថាមីនជីមានតម្លៃជាងជីវិតរបស់គាត់ខ្លួនឯងទៀតចឹងហើយបានជាឥឡូវនេះគាត់ព្យាយាមធ្វើអ្វីៗគ្រប់យ៉ាងតែម្ដងគឺថាឡើងខ្វះទៀតឲ្យតែបានជួបកូនស្រីរបស់គាត់វិញនៅពេលនោះក៏សារតែមានប៉ូលីសមួយក្រុមបានចូលមកចឹងណាដូច្នេះហើយគេក៏បានយកគាត់ទៅសិនចឹងទៅប៉ុន្តែក្នុងកំឡុងពេលដែលគាត់កំពុងតែត្រូវបានប៉ូលីសនាំទៅនឹងណារឿងរបស់យើងគេក៏បានបង្ហាញឲ្យឃើញមានបរិសម្នាក់ទៀតដែលស្លៀកពាក់អាឈុតហែទឹកអាជាមួយទឹកជ្រៅៗហ្នឹងគឺក៏បានងើបមកពីសមុទ្រមួយតែម្ដងហើយតាមពិតទៅបរិសម្នាក់ហ្នឹងគឺជាជនបង្កប់មកពីខាងកូរ៉េខាងជើងសោះហើយមិនមែនធំជនបង្កប់ធម្មតាណាគឺថាជាជនបង្កប់ផងជាឃាតករផងអីចឹងទៅចំពោះគោលដៅរបស់គេគឺគ្មានពីណាគេទេលោកគីមយើងនឹងឯងហើយតាមពិតទៅគឺអញ្ចេះសោះកាលមុនហ្នឹងមិនជីងឆោលគាត់វាយគ្នាជាមួយនឹងពួកជើងខាងនៅឯហាងកន្លែងញ៉ាំអីមួយកន្លែងហ្នឹងហើយក៏ធ្វើបានគេថតផុសឡើងផ្អើលពីហ្នឹងអីចឹងណាតែយើងគឺថាមិនដែលនឹកស្មានដល់ទេថាវីដេអូល្បីៗទាំងអស់នេះគឺវាបានផ្ទុះទៅដល់ខាងកូរ៉េខាងជើងដូចគ្នាហើយដល់ពេលខាងកូរ៉េខាងជើងនេះគេបានពិនិត្យមើលមុខនៅក្នុងវីដេអូហ្នឹងទៅក៏បានឃើញចំមុខរបស់លោកគីមដែរអញ្ចឹងណាហើយគ្រាន់តែឃើញភ្លាមគឺស្គាល់តែម្ដងមនុស្សដែលពួកគេកំពុងតែតាមរកនឹងឯងដោយសារតែយើងដឹងដូចដឹងស្រាប់អញ្ចឹងលោកគីមហ្នឹងក៏គាត់ធ្លាប់ជាភ្នាក់ងារពិសេសនៅឯកូរ៉េខាងជើងនោះដូចគ្នាហើយគាត់ធ្លាប់បានទៅធ្វើគេធ្វើអីគេនៅនឹងនិយាយទៅគឺគាត់មានកិច្ចការមានអីច្រើនមែនតើហើយគាត់ហ្នឹងតាមពិតគឺកូរ៉េខាងជើងតែប៉ុន្តែគាត់បានមករត់មកនៅកូរ៉េខាងត្បូងវិញអញ្ចឹងណានិយាយពីថាម្នាក់ៗនៅកូរ៉េខាងជើងនេះគេដល់គ្នាគិតថាលោកគីមយើងនឹងបាត់បង់ជីវិតអស់ហើយប៉ុន្តែមានទេចាញ់បោកគ្រប់តែគ្នាណាសំខាន់អ្នកនៅនេះគឺគេខ្មាស់គេអញ្ចឹងណាថាកម្ពុជាភ្នាក់ងារពិសេសរបស់គេនេះបែរជាត្រូវទៅនៅប្រទេសកូរ៉េខាងត្បូងទៅវិញហើយការដែលគាត់នៅធ្វើការនៅឯក្រោមខាងកូរ៉េខាងជើងហ្នឹងគឺលោកគីមហ្នឹងគាត់មានកូដរបស់គាត់គឺលេខ66ដែលតាមពិតទៅលេខ66ហ្នឹងគឺជាលេខរបស់ភ្នាក់ងារពិសេសមួយទៀតទេប៉ុន្តែភ្នាក់ងារពិសេសមួយមុនហ្នឹងគឺត្រូវបានលោកគីមហ្នឹងគាត់ស្លាប់អីចឹងណាចឹងហើយបានជាយកអាលេខហ្នឹងមកតាមក្រោយហ្នឹងឯងហើយដោយសារតែខឹងចង់ស្លាប់លោកគីមពេកហ្នឹងណាខាងកូរ៉េខាងជើងគេក៏បានទៅហូតតឃើញតែម្ដងគឺទៅហូប្អូនប្រុសរបស់អ្នកងារពិសេសលេខ66ដើមហ្នឹងតែម្ដងហើយដែលចៃដន្យអីហ្នឹងគឺថាប្អូនប្រុសរបស់អាប៉ែ66ដើមហ្នឹងគឺឥឡូវហ្នឹងក្លាយជាភ្នាក់ងារពិសេសដូចគ្នាទៀតចឹងហើយបានជាយើងឃើញគេមកដល់កូរ៉េខាងត្បូងហ្នឹងគឺមកស្លាប់លោកគីមយើងនឹងឯងក្នុងកំឡុងពេលនេះផងដែរនៅឯខាងកូរ៉េខាងត្បូងនេះក៏មិនស្ងប់សុខប្រហែលដូចគ្នាដោយសារតែនៅភ្នាក់ងារមួយកន្លែងដែលចំណាំទៅតាមដានសកម្មភាពរបស់លោកគីមហ្នឹងក៏បានឃើញថាមួយរយៈហ្នឹងគឺលោកគីមគាត់បានធ្វើរឿងច្រើនមែនតើដែលវាឆ្ងាយពីការគ្រប់គ្រងរបស់ពួកគេអីចឹងណាហើយតាមរយៈលោកគីមហ្នឹងពួកគេក៏បានស៊ើបពីប្រវត្តិរបស់លោកជីនឆលដូចគ្នាដែលពួកគេក៏បានស៊ើបដឹងថាទាំងលោកគីមហើយនិងលោកជីនឆលហ្នឹងគឺពួកគេជាមិត្តសម្លាញ់នឹងគ្នាយូរហើយពីមុនហ្នឹងធ្លាប់ទាំងចូលទៅធ្វើបេសកកម្មសម្ងាត់សម្ងាត់ជាមួយគ្នានឹងឯករាជ្យខាងជើងថែមទៀតផងហើយសាហាវសាហាវណាកុំឃើញតែអញ្ចឹងហើយនៅពេលនោះគេក៏បានបង្ហាញពី director កាងម្នាក់នេះផងដែរដែលគាត់គឺជាអ្នកដែលតាមដានសកម្មភាពរបស់លោកគីមយើងផ្ទាល់តែម្ដងហើយគ្មានពីណាគេឆ្ងាយទេគាត់គឺជាមេវិជាការដែលត្រូវបានលោកគីមយើងភ្ជង់កំភ្លើងកាលពីប្រហែលឆ្នាំមុននឹងឯងដែលការគាត់បខំលាលែងតំណែងគាត់ហ្នឹងហើយដោយសារតែឥឡូវហ្នឹងគឺខាងកូរ៉េខាងជើងគេបានដឹងហើយថាលោកគីមគាត់នៅរស់រានមានជីវិតនៅឡើយហើយពួកគេគឺដឹងតែមិននៅស្ងៀមនោះទេប្រកាសជាកំពុងតែធ្វើអីមួយហើយឯចំណែកខាងកូរ៉េខាងត្បូងនេះវិញក៏គេអត់អាចឲ្យមនុស្សដែលសាហាវដូចជាលោកគីមនេះធ្លាក់ទៅក្នុងដៃកូរ៉េខាងជើងវិញបានដូចគ្នាបាននិយាយចាំទៅគឺពួកគេត្រូវតែហៅលោកគីមនឹងឲ្យបានមុនអញ្ចឹងណានិយាយទៅរកឲ្យឃើញមុនខាងកូរ៉េខាងជើងហើយនិយាយពីថាត្រឹមតាមមួយយប់ណាកងកម្លាំងទាំងសងខាងទាំងជើងទាំងត្បូងនោះគឺតាមហៅគាត់ឡើងពេញប្រទេសតែម្ដងទាំងដែលលោកគីមយើងខ្លួនឯងនេះឥឡូវកំពុងតែហេវហត់អស់កម្លាំងមិនដឹងធ្វើអីទេនេះដោយសារតែហៅកូនស្រីអត់ឃើញចំពោះអាប៉ែដែលមកពីកូរ៉េខាងជើងហ្នឹងឥឡូវនេះគឺថាគេសួរបណ្ដាញគេចង់ឡើងចង់ឡើងហ្នឹងគេក៏បានដឹងបាត់ហើយថាប៉ុស្តិ៍ប៉ូលីសដែលបានចាប់លោកពូជីនឆលហ្នឹងនៅណាអញ្ចឹងណាដល់ពេលអញ្ចឹងហើយនៅថ្ងៃស្អែកហ្នឹងគាត់ក៏បានដើរចូលទៅប៉ុស្តិ៍ប៉ូលីសហ្នឹងធ្វើដូចធម្មតាហើយក៏បានទៅវាយប្រហារអ្នកយាមគុកមួយអញ្ចឹងណាឬក៏បានពាក់ការរបស់គេអញ្ចឹងទៅដើម្បីដើរចូលទៅរកលោកពូជីនឆលហ្នឹងឯងប៉ុន្តែគឺថាគាត់តែបានមើលភ្នែកគេតែមួយផ្លែហ្នឹងលោកពូជីនឆលក៏បានដឹងបាត់ហើយថាមានរឿងអីអត់ស្រួលនោះទេប៉ុន្តែគាត់ក៏ធ្វើអីគេអត់កើតដែរបើគេសិតតែលេងយកអាវុធមកជាមួយនេះដូច្នេះហើយដើម្បីការពារសុវត្ថិភាពរបស់ខ្លួនឯងហ្នឹងគឺគាត់ក៏បានប្រាប់គេអំពីទីតាំងផ្ទះរបស់លោកគីមអញ្ចឹងទៅហើយបន្ទាប់ពីអាប៉ែនឹងបានចេញទៅវិញភ្លាមហ្នឹងគឺថាលោកពូជីនឆលក៏ដឹងថាគាត់ថាមិនអាចនៅស្ងៀមបានទេទេព្រោះអីកំពុងតែមានរឿងមិនល្អបានកាត់ឡើងអញ្ចឹងណាចឹងហើយគាត់ក៏ទៅរកគ្នាគ្នាដីគុកជាមួយគាត់នឹងឲ្យជួយសិនទៅហើយទៅរកឲ្យគេជួយនឹងគឺថាទៅវាយគេនឹង នឹងឯងនិយាយទៅបករឿងអីចឹងណាដើម្បីឲ្យអ្នកយាមគុកនេះគេចូលមកមើលហើយនៅពេលដែលអ្នកយាមគុកនឹងគេចូលមកមើលគាត់ក៏បានលួចរត់ចេញពីទីហ្នឹងណានិយាយពីថាទៅឡើងស្រួលតែម្ដងឥឡូវមកមើលនៅខាង Harry នេះវិញគេថាកំមុំស្រស់របស់យើងនេះនៅក្នុងបន្ទប់អត់មានស្រួលចិត្តនោះទេដោយសារតែមិនដែលយកជីវិតគេដល់ពេលបានយកជីវិតគេមួយគឺថាភ័យប្រោយឡើងស្លេកមកនិយាយពីថានៅអត់ស្ងៀមនោះទេឆែកមើលអ៊ីនធឺណិតរហូតខ្លាចគេរកឃើញសាកសពរបស់មីនជីហើយអីចឹងប៉ុន្តែគឺថាបើទោះបីជាសើច្រើនដងហើយឃើញថាអត់មានក៏ដោយក៏នៅតែភ័យដែរមនុស្សមានអារម្មណ៍ខ្លួនខុសក្នុងខ្លួនសំខាន់ណាស់គឺថាធ្វើអីក៏នឹកឃើញតែរាងកាយដ៏សាហាវព្រៃផ្សែរបស់លោកគឹមនឹងរហូតនិយាយពីថាអូយរាងកាយគេចេញមកគួរឲ្យខ្លាចហ្មងដល់ពេលអញ្ចឹងគឺអាចារ្យនេះនឹកឃើញរហូតហ្មងមិននឹកឃើញតែរាងកាយទេទាំងកែវផ្នែកពូនឹងក៏អញ្ចឹងដែរពោពេញទៅដោយចំហាយពិឃាតហ្មងប៉ុន្តែនៅពេលនោះឪពុករបស់នាងដែលជាលោកប្រធានជូនឹងក៏បានចូលមកអញ្ចឹងណាហើយក៏និយាយលងលងកូនស្រីរបស់ខ្លួនអីចឹងទៅថាមិនបាច់បារម្ភនោះទេមានរឿងអីក៏គាត់នឹងការពារនាងដែរបើនិយាយទៅមនុស្សគាត់នេះក៏មិនមែនជាមនុស្សធម្មតាដែរចាគូសាហាវដូចតែគ្នាដែរហ្នឹងនិយាយទៅតែគាត់ចង់បានអីមួយចង់ធ្វើអីហើយក៏ចង់ការពារអីមួយហើយគឺគាត់ហ៊ានធ្វើអ្វីៗគ្រប់យ៉ាងតែម្ដងតម្រាំតែគាត់មកដល់តំណែងគាត់ថ្ងៃនេះគឺថាសាកសពនៅក្រោយខ្នងគាត់ហ្នឹងគឺថាគោរាប់ភ្លេចទៅហើយហើយគ្មានពីណាគេយល់ដឹងរឿងនេះច្បាស់ជាងអាប៉ែថ្មីមាសនឹងទេដោយសារគាត់ធ្លាប់ធ្វើការឲ្យលោកប្រធានជូនឹងពីមុននោះហើយក៏បានឃើញពីភាពសាហាវឃោរឃៅរបស់គាត់ដែរអញ្ចឹងហើយគាត់ដឹងច្បាស់ទៀតថាអង្គរៈដែលនៅក្បែរខ្លួនរបស់លោកប្រធានជូនឹងគឺសិតតែកំពូលមនុស្សហើយសិតតែជាអ្នកដែលបានវឹកហាត់អីមកត្រឹមត្រូវអញ្ចឹងណាគឺបកកាយបកាសាហាវសាហាវមែនតើហើយមើលទៅមិនដឹងថាគាត់មានរឿងគំនុំគុំគួនអីជាមួយនឹងលោកប្រធានជូដល់ថ្នាក់ណាទេបានជាគាត់ធ្វើជាជួយហេរីកូនរបស់លោកប្រធានជូនឹងអញ្ចឹងណាជួយលាក់សាក់សពបញ្ជីអីចឹងទៅតែតាមពិតទៅគឺគាត់ចង់យករឿងនេះដើម្បីទៅតតាំងជាមួយនឹងលោកប្រធានជូនឹងសោះហើយចំពោះអាសម្លេងដែលគាត់បាន record ការសន្ទនារបស់គាត់ជាមួយនឹងហេរីនៅក្នុងឡានហ្នឹងគឺថាគាត់យកមកកាត់តឡើងឲ្យញ៉ៃៗពេញហ្នឹងពីមុខទៅក្រោយពីក្រោយទៅមុខបដូរការសន្ទនារបស់ពួកគេហ្នឹងទៅជាការសន្ទនាមួយថ្មីចេះតែម្ដងអូយមនុស្សសាហាវនៅជាមួយមនុស្សសាហាវដូចគ្នាអញ្ចឹងមែនបំពើនៅប៉ូលីសណាវិញគឺថាបរិះដែលគេកំពុងតែដេញតាមចាប់រងព្រានហ្នឹងឥឡូវនេះគឺប៉ូលីសសួរអីក៏អត់ឆ្លើយដែរចាទោះបីជាផឹងសួរមកក៏ដោយស្ងាត់តែជ្រាបហ្មងហើយដែលគ្មានជំរឿទេហ្នឹងគេក៏បានចង់តេស្តកាយ៉ៅដៃរបស់គាត់មើលអីអញ្ចឹងណាប៉ុន្តែនៅពេលដែលតេស្តទៅហ្នឹងក៏បានឃើញថា system ហ្នឹងវាលោតអក្សរមកថាតនន័យអត់គ្រប់គ្រាន់អីអញ្ចឹងណាមិនដឹងថាវាចង់បានន័យមិនដែរហើយកំពុងតែឆ្ងល់ពេញប៉ុស្តិ៍ប៉ូលីសហ្នឹងហើយក៏ស្រាប់តែសំឡេងទូរស័ព្ទរបស់លោកគឹមយើងហ្នឹងក៏បានហៅឡើងហើយប៉ូលីសហ្នឹងគាត់ក៏បានដើរទៅមើលអញ្ចឹងទៅហើយមានអីគាត់ក៏របៀបថាគាត់ក៏ចេះតែហៅឈ្មោះអ្នកទេមកហ្នឹងលឺលឺអញ្ចឹងណាដែលអ្នកដែលទេមកហ្នឹងគឺដាក់ឈ្មោះថាកូនស្រីគាត់ទៅលឺពាក្យហ្នឹងភ្លាមមកនិយាយពីថាលោកគឹមយើងងាកមកជាមួយនឹងកែវភ្នែកដ៏សាហាវខ្លាំងមែនតើតែម្ដងហើយរឿងណាមិនគួរឲ្យនឹកស្មានដល់នោះគឺថាមីនជានាងអត់តាន់បាត់បង់ជីវិតនោះទេនៅពេលដែលអាពួកក្រុមថ្មិញមាសហ្នឹងបានយកនាងមកដាក់ក្នុងគូឡានហើយហ្នឹងយើងក៏បានឃើញថានាងនៅកម្រិតដែររបស់នាងបានធម្មតាតានៅបានតិចតិចអញ្ចឹងណានិយាយទៅគឺដង្ហើមចង្រិតដែរហ្នឹងចំណែកឯខាងលោកគឹមវិញគ្រាន់តែឃើញថាមានគេទេមកដែលឈ្មោះដាក់ឈ្មោះកូនស្រីរបស់គាត់ទេមកគាត់អញ្ចឹងនិយាយថាគាត់ចាប់ផ្ដើមមានសង្ឃឹមឡើងវិញហើយថាកូនស្រីរបស់គាត់នៅមានជីវិតអញ្ចឹងណាប៉ុន្តែគាត់គឺមិនបានដឹងទេថាបន្តទៅមុខទៀតគឺនឹងមានអន្ទាក់ជាច្រើននៅរងចាំគាត់ឲ្យគាត់ដោះស្រាយអញ្ចឹងហើយចាំមើលថាគាត់នឹងធ្វើយ៉ាងម៉េចទៅនេះបើត្រូវតាមរកកូនស្រីផងត្រូវប្រទេសទាំងសងខាងនោះគៀបសកត់តាមរកគាត់ផងអូយនឹងមិនមកទេហើយចង់និយាយមួយអ្នកគ្នារឿងនេះតំចេញបានពីរភាគហ្នឹងណាកុំតន់អាសុំភាគតតែចេញភាគតអត់មានចេះចេញឲ្យដែរ។